ចាំតែបន្តិចទៀតបាត់បង់កេខ្មាស់អស់ហើយហើយលែងមានការខ្មាស់អៀនណាចាំចាំតែមួយខែរកបានដល់500ត្រូវហ39 50 CJ 50ซีเจผักตัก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 ซีเจគេត្រង់ទេហ្នឹងហើយតាមមុនគេជេរមកសាគេជេរថាមីឡំបងនេះរត់ថាអត់អីទេអត់អីទេទទួលយកទាំងអស់និយាយរំអ្នកនិពន្ធគាត់និពន្ធបងហ្នឹងគាត់ចង់ឲ្យបងនេះរត់ដើម្បីដល់ពេលគេរិះគន់ហ្នឹងទៅគេដើម្បីឲ្យគេស្គាល់គាត់ហ៎ចង់ជេរតែឡូវហ្នឹងដោយសារនេះហ្នឹងបានគេល្បីគាត់ស្គាល់គាត់ដោយសារបាត់ស៊ីជេរផឹកទឹកហ្នឹងអាចតែគេចុះកសែតឡើងទាំងឡើងកញ្ញាស៊ីជេកម្ចាស់បតស៊ីជេកផឹកទឹកតែ46ថតឡើងចឹងតែចឹងទៅអីបានអីមកវិញស្គាល់ដែរជឿចាប់ពីគេមកទៀតអូខ្ញុំចាញ់និយាយមើល FIFA បានខាប់ផងល្បីណាមើល FIFA ក៏ប្រើ FIFA UEFA ក៏ប្រើ FIFA តែអត់មានទេដល់គាត់អីមកឯហងហើយតែឃើញមិនដឹកធ្វើ